បាទនេះជាលទ្ធផលនៃការបំបែកត្រីកូដឺម៉ាបងពុំមានបងរបៀបក្នុងការបំបែកត្រីកូដឺម៉ាយើងមានច្រើនរបៀបបាទយើងអាចបំបែកជាមួយនឹងកាកស្ករបាទឬក៏បងបងខ្លះគាត់ហៅស្កររងូយើងអាចបំបែកជាមួយនឹងទឹកសណ្តែកយើងអាចបំបែកជាមួយនឹងទឹកដោះគោឆៅទឹកដោះគោស្រស់យើងអាចបំបែកជាមួយនឹងកាកដូងដូចអើវិញបងបានឃើញនៅទីនេះបាទហើយយើងក៏អាចបំបែកជាមួយនឹងទឹកដូងផងដែរបាទអញ្ចឹងនៅទីនេះយើងនឹងជជែកគ្នាខ្លះៗអំពីរបៀបក្នុងការបំបែកត្រីកូដឺម៉ាជាមួយនឹងទឹកដូងដែលអំពីបងអាចប្រើប្រាស់ទៅលើដំណាំដាំដុះគ្រប់ប្រភេទហើយវាចំណាញ់ច្រើនបាទបើយើងទិញត្រីកូដឺម៉ាយកមកប្រើផ្ទាល់តែម្ដងហើយយើងត្រូវការចំណាយច្រើនទៅលើការទិញទៅលើតម្លៃនៃត្រីកូដឺម៉ាដើម្បីប្រើប្រាស់ទៅលើការដាំដុះដំណាំរបស់យើងអញ្ចឹងថ្ងៃនេះខ្ញុំសូមនាំអារម្មណ៍អំពីបងទាំងអស់មកផលិតឬក៏មកបំបែកត្រីកូដឺម៉ាជាមួយនឹងទឹកដូងបាទអញ្ចឹងយើងត្រូវការផ្លែដូងអ៊ំពូមីងបងចំនួន8ផ្លែបាទ8ទៅ10ផ្លែវាអាស្រ័យទៅលើដូងរបស់យើងតូចឬក៏ធំបាទប៉ុណ្ណឹងមកហើយយើងកាប់យកតែទឹកទេអ៊ំពូមីងបងដោយយើងប្រើធុងដែលយើងបានលាងសម្អាតឲ្យស្អាតហើយធុងនឹងមានគម្របដែលអាចបិទជិតបានហើយបន្ទាប់មកយើងធ្វើការកាប់ផ្លែដូងហើយចាក់ទឹកទាំងអស់ចូលទៅក្នុងធុងស្ពេត្រូរបស់យើងនឹងអ៊ំពូមីងបងវិធីសាស្ត្រនេះអ្នកលក់ភិកច្រើនឬក៏ក្រុមហ៊ុនផលិតត្រីកូដឺម៉ាភិកច្រើនព្យាយាមលាក់អត់ឲ្យកសិករដឹងទេពីព្រោះយើងប្រើទៅចំណាញ់បាទយើងទិញត្រីកូដឺម៉ាតែមួយប្រអប់ឬក៏1គីឡូមកយើងអាចបំបែកបានច្រើនមែនតើបាទបើសិនជាយើងប្រើត្រីកូដឺម៉ាសុទ្ធជាទូទៅជាបទពិសោធន៍ខ្ញុំដី1ហិកតាយើងប្រើត្រីកូដឺម៉ាប្រមាណជា4គីឡូដើម្បីបញ្ចូលតាមប្រព័ន្ធទឹកឬក៏បាញ់ឲ្យសពនៅលើផ្ទៃដី1ហិកតាបាទយើងប្រើរហូតដល់ទៅត្រីកូដឺម៉ាដល់ទៅ1គីឡូក៏ប៉ុន្តែបើយើងបំបែករបៀបនេះបាទបំបែកជាមួយនឹងទឹកដូងប្រមាណជា8ឬក៏10ផ្លែនេះយើងប្រើត្រីកូដឺម៉ាប្រមាណជាតែ2ស្លាបព្រាបាយទេអ៊ំពូមីងបងបាទ2ស្លាបព្រាបាយយើងអាចស្រោចស្រពបាទយើងអាចបាញ់ឬក៏បញ្ចូលទៅតាមប្រព័ន្ធទឹកបានទៅដល់ដី1ហិកតាបាទអញ្ចឹងយើងកាប់ទឹកដូងយើងចាក់ដូងយើងចូលនៅក្នុងធុងស្ពេត្រូរបស់យើងទាំង8ឬក៏10ផ្លែនឹងហើយយើងដាក់ម្សៅត្រីកូដឺម៉ាប្រមាណជា2ស្លាបព្រាបាយចាក់ឲ្យខ្ពងខ្ពងមកហើយយើងកូរឲ្យរលាយសពល្អបាទបន្ទាប់ពីចាក់ហើយយើងកូរឲ្យរលាយសពល្អហើយអំពូមីងបងត្រូវការប្រើវត្ថុក្នុងការសម្ភារៈក្នុងការធ្វើនឹងទាំងឈើកូទាំងធុងសម្រាប់ដាក់នឹងយើងត្រូវលាងសម្អាតវាឲ្យស្អាតបាទយើងកូរឲ្យរលាយសពហើយយើងធ្វើការបិទគម្របវាឲ្យជិតយើងអាចប្រើកៅស៊ូបាទឬក៏ប្រើថង់ដើម្បីរុំមាត់ស្ពីតរូរបស់យើងឲ្យជិតកុំឲ្យមានខ្យល់ចេញចូលអំពូមីងបងបាទបន្ទាប់ពីរុំហើយយើងយកខ្សែមកចងឲ្យមាត់ចង់ឲ្យមានខ្យល់ចូលវិធីនេះគឺលឿនមែនតើបាទទឹកដូងប្រមាណជា8ទៅ10ផ្លែហ្នឹងហើយម្សៅត្រីកូដឺម៉ា2ស្លាបព្រាបាយហ្នឹងយើងផ្អាប់តែ48ម៉ោងទេយើងអាចយកទៅប្រើនៅលើផ្ទៃដីបាន1ហិកតាបាទយើងធ្វើការបាញ់ឬក៏បញ្ចូលតាមប្រព័ន្ធទឹកហ្នឹងទៅលើដី1ហិកតាបានបាទអញ្ចឹងវាចំណាញ់ច្រើនមែនតើបើយើងប្រៀបធៀបជាមួយនឹងការប្រើប្រាស់ត្រីកូដឺម៉ាសុទ្ធហ្នឹងគឺយើងប្រើច្រើនបាទដី1ហិកតាហ្នឹងជាទូទៅគឺយើងប្រើត្រីកូដឺម៉ារហូតដល់4គីឡូបាទវាអាស្រ័យទៅតាម
ស្វ័យគុណឬក៏កំហាប់របស់ត្រីកោដឺម៉ានឹងដែរបងពូមីងបងបើសិនជាកំហាប់វាកាន់តែខ្ពស់យើងប្រើតិចប៉ុន្តែបើកំហាប់វាទាបយើងប្រើកាន់តែច្រើនបាទអញ្ចឹងផ្ទាប់ពីបន្ទាប់អំពីការរុំបិទគម្របជិតហើយគឺយើងយកវាទៅដាក់នៅក្នុងម្លប់បងពូមីងបង48ម៉ោងក្រោយគឺយើងអាចយកមកប្រើបានហើយបាទចឹងដំណាំដំដោះជាច្រើនដែលយើងអាចប្រើបានបាទទាំងប្រភេទផ្លែបាទទាំងប្រភេទស្លឹកទាំងប្រភេទមើមបាទគ្រប់ប្រភេទដំណាំទាំងអស់ជាបទពិសោធន៍ខ្ញុំគឺខ្ញុំតែងតែប្រើត្រៃកូដឺម៉ាបញ្ចូលតាមប្រព័ន្ធទឹកឬក៏បាញ់នៅតាមគល់របស់វាបាទត្រៃកូដឺម៉ាគឺយើងអត់ប្រើបាញ់ទៅលើដងដើមទេអង្គពុំមានបងជាបទពិសោធន៍ខ្ញុំគឺយើងប្រើទៅលើដីឬក៏បញ្ចូលទៅតាមប្រព័ន្ធទឹកហ្នឹងល្អប្រសើរជាងបាញ់ទៅលើដើមបាទពីព្រោះអីវាមានមេជីវិតកាលណាវាត្រូវកំដៅត្រូវខ្យល់ត្រូវបរិយាកាសខាងក្រៅសម្រាប់មេជីវិតត្រៃកូដឺម៉ាហ្នឹងវាងាយនឹងអស់ប្រសិទ្ធភាពវាងាយនឹងងាប់ប៉ុន្តែបើយើងបញ្ចូលតាមប្រព័ន្ធទឹកគឺវាកើតកូនកើតចៅបានច្រើនបាទអញ្ចឹងគ្រប់ដំណាំគឺយើងអាចដាក់បានហើយប្រសិទ្ធភាពវាល្អមែនតើវាជួយទប់ស្កាត់ជួយការពារនិងព្យាបាលជំងឺផ្សិតច្រើនប្រភេទមែនតើបាទភេទរលួយគុលបាទរលួយសពូនដើមស្លឹកអីហ្នឹងវាជួយបានអង្គពុំមានបងរលួយឬរលួយអីហ្នឹងកូនដំណាំទុយទុយដែលរលួយអីហ្នឹងគឺជាបទពិសោធន៍យើងប្រើវាគឺប្រសិទ្ធភាពល្អមែនតើយើងអាចយកវាទៅលាយជាមួយនឹងលបាយដីបតោះកូនក៏បានដែរអង្គពុំមានបងជាបទពិសោធន៍យើងគឺនៅទីនេះគឺខ្ញុំតែងតែលាយជាមួយនឹងលបាយដីបតោះកូនដែរបាទសម្រាប់ថ្នាំផ្សិតមួយចំនួនទៀតយើងអាចបាញ់នៅលើដងដើមបានប៉ុន្តែបើត្រៃកូដឺម៉ាជាបទពិសោធន៍ខ្ញុំគឺខ្ញុំកម្រនឹងបាញ់ទៅលើដងដើមណាគឺយើងតែងតែបញ្ចូលទៅតាមប្រព័ន្ធទឹកបាទបញ្ចូលទៅតាមប្រព័ន្ធទឹកតាមដំណក់ទឹកឬក៏បាញ់ជុចនៅតាមគល់ដំណាំបាញ់ទៅលើដីបាទយើងអត់បាញ់មកលើដងដើមទេបាញ់នៅលើដងដើមវាមិនជាបញ្ហាអីទេគ្រាន់តែដូចបញ្ជាក់អញ្ចឹងបងប្អូនបងវាមានជីវិតរបស់ត្រៃកូដឺម៉ាហ្នឹងវាអត់សូវធន់ជាមួយនឹងបរិយាកាសខ្យល់កំដៅខាងក្រៅនោះទេបាទប៉ុន្តែបើនៅក្នុងដីឬក៏យើងបាញ់ទៅលើដីទៅលើជីកំប៉ុស្តទៅលើអីហ្នឹងគឺវាចាប់កាច់ចាប់កាត់កូនកាត់ចៅបានច្រើនអញ្ចឹងវាបង្កើនប្រសិទ្ធភាពកាន់តែល្អកាន់តែខ្លាំងងាយងាយមែនតើអង្គពុំមីងបងយើងប្រើត្រៃកូដឺម៉ាយើងតែបន្តិចហើយយើងប្រើចំណាញ់យើងប្រើបានច្រើនបាទអញ្ចឹងវិធីសាស្ត្រហ្នឹងគឺយើងអាចបំបែកបានច្រើនអង្គពុំមីងបងបាទនៅវីដេអូបន្តទៀតនឹងខ្ញុំនឹងព្យាយាមចែករំលែកអំពីការបំបែកឲ្យជាមួយនឹងកាក់ស្កររយៈពេល48ម៉ោងប្រើបានហើយយើងមកបែកជាមួយកាក់ស្ករដែររយៈពេលផ្អាប់ហ្នឹងគឺប្រហែលជា2សប្តាហ៍ប្រើបានហើយបំបែកជាមួយនឹងទឹកសណ្តែកឬក៏ទឹកដោះគូស្រស់អីហ្នឹងបាទខ្ញុំនឹងព្យាយាមចែករំលែកជាបន្តទៅទៀតអញ្ចឹងថ្ងៃនេះយើងចែករំលែកអំពីការបំបែកជាមួយនឹងទឹកដូងដោយសារបងៗនៅតំបន់ខ្លះគាត់ថាពិបាកក្នុងការរកាក់ស្ករឬក៏គាត់ថាគាត់ប្រើតិចតួចតែទេគាត់អាចមានទឹកដូងមានដើមដូងមានផ្លែដូងខ្លួនឯងបាទគាត់អាចបំបែកជាមួយនឹងផ្លែដូងបានអញ្ចឹងវាកាត់បន្ថយចំណាយមួយចំណែកធំផងដែរបាទហើយបើបងៗប្រើច្រើនគួរតែបំបែកជាមួយនឹងកាក់ស្ករបាទឬក៏បងៗខ្លះហៅស្កររងូបាទយើងអាចបំបែកបានជាមួយនឹងស្កររងូឬក៏កាក់ស្ករបាទឥឡូវយើងមកមើលលទ្ធផលក្រោយពីការផ្អាប់រយៈពេល24ម៉ោងអង្គពុំមីងបងយើងឃើញមានម្សៅបាទមានជាក្រាមអន្តែតអន្តែតនៅលើទឹកដូងរបស់យើងឥឡូវយើងធ្វើការបិទគម្របវាវិញតាមមិញបើកចំអត់បានថតបង្ហាញបាទឥឡូវយើងបិទហើយយើងផ្អាប់ដល់ថ្ងៃស្អែកយើងអាចយកមកប្រើប្រាស់បានហើយអង្គពុំមីងបង
នៅពេលដែលវាកើតអង្គវិញបងគឺយើងឃើញមានមីផ្សិតបាទឃើញមានផ្សិតអន្តរត្រាត្រានៅលើទឹកដូងរបស់យើងហ្នឹងបាទហើយក្លិនវាគឺឈ្ងុយទៅហ្មងបើសិនជាយើងបើកមកអាផ្សិតហ្នឹងវាទៅជាពណ៌ថ្នោតឬក៏ពណ៌កម៉ៅឬក៏ពណ៌ស្លែអាហ្នឹងអត់កើតទេហើយសម្គាល់មួយទៀតហ្នឹងគឺក្លិនក្លិនឈួលក្លិនឆ្អេះហ្នឹងគឺអត់កើតទេអង្គភូមិបងប៉ុន្តែបើបើកមកក្លិនឈ្ងុយប្រហើរហើយមានមីផ្សិតអន្តរត្រាត្រាពណ៌រៀងសសឬក៏រៀងថ្នោតតិចតិចឬក៏ឃើញសភាពទុយដែលបានឃើញនេះគឺកើតហើយអ៊ំពូមីងបងគ្រប់48ម៉ោងយើងអាចប្រើបានហើយយើងអាចទុកបានរហូតដល់ទៅ6ខែបាទជាទូទៅខ្ញុំកម្រនឹងទឹកដល់6ខែអ៊ំវិញបងហើយយើងទុកបានត្រឹមតែ2ឬក៏3ថ្ងៃបន្ទាប់ពីកើតហើយហ្នឹងគឺយើងប្រើអស់បាត់ហើយដោយសារយើងធ្វើតិចតិចបាទបាទអរគុណអ៊ំពូមីងបងសម្រាប់ការតាមដានទស្សនាមានអ្វីចូលរួមជាមួយនឹងវីដេអូនេះបាទអាចសរសេរបានខាងក្រោមជួបគ្នានៅវីដេអូបច្ចេកទេសកសិកម្មល្អល្អជាបន្តបន្តទៅទៀតហើយអ៊ំពូមីងបងកុំភ្លេចជួយចុច like ចុច share ជួយចុច subscribe channel YouTube Facebook TikTok របស់ខ្ញុំផងនឹងដាក់រូបកំដឹងនឹងដាក់រូបកំដឹងដើម្បីទទួលបានវីដេអូល្អល្អមុនគេតែម្ដងបាទសូមអរគុណសូមជម្រាបលា